សួស្តីបងប្អូនទាំងអស់គ្នាជំរាបសួរជំរាបសួរអ្នកស្រុកខ្មែរអ្នកស្រុកបារាំងថ្ងៃអាទិត្យមុនហ្នឹងនៅស្រុកបារាំងគេបុណ្យគេបានឲ្យឈប់ជាជួនឈប់មួយថ្ងៃថ្ងៃច័ន្ទអញ្ចឹងយើងបានថ្ងៃសៅរ៍ថ្ងៃអាទិត្យហើយថ្ងៃច័ន្ទ3ថ្ងៃបានឈប់អត់ធ្វើការអ្នកពួកម៉ាក់គាត់មកលេងពីលីលលីលហ្នឹងនៅលើស្រុកបារាំងគាត់មកលេងទីក្រុង Paris ហើយគាត់ថាគាត់ចង់ជិះទូកដើរលេងជិះទូកដើរមើលទស្សនភាពនៅទីក្រុង Paris ចឹងគាត់នាំកូនគាត់ប្រុសពីរនាក់នេះហើយពួកម៉ាក់ហ្នឹងកូនខ្មែរកូនខ្មែរនៅស្រុកបារាំងណាកើតនៅស្រុកបារាំងហើយប្តីគាត់បារាំងហើយនេះបានកូនកូនពីរសត្វតែប្រុសទាំងពីរនាក់កូននេះកាត់ខ្មែរហងបារាំងហងបងប្អូនមើលមុខគេមិន cute ទេ cute មែនទេណាមុខនេះដូចមើលខ្មែរអត់ឃើញទេឃើញតាដូចថាឃើញតាបារាំងតិចអីតិចចឹងអត់ឃើញមុខខ្មែរសោះនេះហើយប្តីប្រពន្ធគេមានអីជិះទូកហ្នឹងនៅ La Seine ហ្នឹងនៅគេហៅស្ទឹងសែននៅស្រុក Paris ហ្នឹងទីក្រុង Paris ហ្នឹងបានមើលកន្លែងសំខាន់សំខាន់ច្រើនដូច Tour Eiffel ដូច Notre Dame ដូចជាស្ពាននៅនៅ Paris មានស្ពានច្រើនណាស់ស្ពានរបស់គេស្អាតស្អាតដែរហើយមានគេបកផែនៅលើទូកហ្នឹងគេបកផែបាននិយាយភាសាចិនបាននិយាយភាសាអង់គ្លេសហើយនិយាយភាសាបារាំងអញ្ចឹងបងប្អូនខ្ញុំដឹងថាបងប្អូននៅស្រុកខ្មែរហ្នឹងម្នាក់ម្នាក់មកលេង Paris ហ្នឹងចង់ស្គាល់ស្ទឹងសែននេះហើយស្ទឹងសែន Paris ហ្នឹងឯងបើរឿងតម្លៃជិះទូកនេះគេគិតអញ្ចេះឲ្យបងប្អូនគេគិតថាមនុស្សចាស់អាយុ13ឆ្នាំឡើងតម្លៃ18អឺរ៉ូ18អឺរ៉ូនោះប្រហែល10 18ចិត្ត18ដុល្លារដែរហើយអានោះមនុស្សចាស់បងកូនក្មេងអាយុ3 10ឆ្នាំចុះគេគិតតាម7អឺរ៉ូទេប៉ុន្តែបើយើងទិញនៅអ៊ីនធឺណិតទៅបើយើងអត់ទិញនៅកន្លែងកន្លែងឡើងទូកហ្នឹងគេចុះឲ្យ1អឺរ៉ូអញ្ចឹងមនុស្សចាស់17អឺរ៉ូក្មេងតែ6អឺរ៉ូទេអញ្ចឹងបើបងប្អូនចង់មកលេងជិះទូកនៅមកលេងនៅទីក្រុង Paris ហ្នឹងបើយើងដឹងថាយើងចង់មកជិះទូកហើយយើងទិញតាមអ៊ីនធឺណិតទៅយើងចំណេញបាន1អឺរ៉ូ1ដុល្លារដែរហើយទីក្រុង Paris បងប្អូនឃើញឥឡូវចូលខែ6ហ្នឹងចូលមេឃមេឃក្តៅហើយហើយស្រុកនេះតែមេឃក្តៅមកពួកបារាំងជួយចិត្តចេញក្រៅណាជួយចិត្តដើរដូចថាគ្មានដើរទៅណាហ្មងនេះខំតែអង្គុយនៅមុខមុខទឹកហ្នឹងជួនខ្លះគេយកគេយកអីទៅញ៉ាំជួនខ្លះគេយកទឹកយកអីទៅអង្គុយអង្គុយនិយាយលេងមួយពួកម៉ាក់បាទហ្នឹងហើយអ្នកណាស្រឡាញ់គ្នាបាទហ្នឹងអ្នកសង្សារបាទគេក៏គេទៅញឹកញាប់ដែរនៅកន្លែងម្ដុំហ្នឹងប៉ុន្តែជិះទូកហ្នឹងបងប្អូនមិនមែនតែទួអេហ្វែលទេមកពីវីដេអូខ្ញុំខ្ញុំបានថតតែកន្លែងទួអេហ្វែលណានេះគូណែកូនកាត់កូនកាត់ខ្មែរហងបារាំងហងមើលមុខគេខ្ជូទីហ្នឹងហើយបងប្អូនបើចង់មកលេងចង់ជិះទូកហ្នឹងខ្ញុំប្រាប់ហើយទិញតាមអ៊ីនធឺណិតទៅកុំទិញនៅកន្លែងហើយហើយធ្វើគឺទៀតណាធ្វើតម្ងជួរទៀតបើយើងទិញអ៊ីនធឺណិតទិញហើយមានសវត្តជួលផ្លុកហ្មង